OK ថ្ងៃនេះខ្ញុំថតវីដេអូអំពីកង់មួយនេះកង់មួយនេះកង់អឺស៊ីនណាអ្នកនរគ្នាកង់ស៊ីនកង់គក់បុរាណកង់ស៊ីនអឺនេះម៉ាក brand បកអឺអ៊ីងឡែនណាបកអង់គ្លេស Raleigh Raleigh Spring Record គេហៅ Raleigh Record Spring នៅក្នុងឆ្នាំ80ជាងប្រើគ្រឿង Suntour អ្នកនរគ្នាគ្រឿង Suntour Suntour គ្រឿងស៊ីនសំណុំមកទាំងអស់ក៏ប្រើប្រភេទកម៉ាក់share ដៃខាងមុខនេះគឺសាក់ Raleigh សាក់បក Raleigh ហ្វ្រាំងបកខ្ញុំអត់ចេះអានទេអ្នកនរគ្នាមើលម៉ាក brand ទៅនេះខ្ញុំអាននេះខ្ញុំខ្លាចអានខុសស្អីគេ Win Winman មេហ្វ្រាំងម៉ាកហ្នឹងនេះម៉ាកហ្នឹងក៏ជាម៉ាកបុរាណដែលល្បីដែរទាំងក្រោយទាំងខាងមុខ Deye Deye per Suntour VX នេះអានេះយើងត្រូវធ្វើឡើងវិញឲ្យស្អាតនេះយើងត្រូវខាត់ឲ្យស្អាតដុំប្រើប្រាស់ដកដុំអឺប្រាំង make in France ដុំខ្នងmake in Bulgaria ខ្នងខ្នងផលិតនៅប្រទេស Bulgaria សម្រាប់ដុំដុំបក France បកប្រាំងទាំងមុខទាំងក្រោយដូចគ្នាទាំងអស់កង់នេះយើងអត់ទាន់រៀបទេសាយវាគឺជាប្រភេទកង់សាយ50 51 52កង់នេះសាយត្រង់អ្នកនរគ្នាខ្ញុំថយកាមេរ៉ានេះហេស្អែកត្រង់កង់នេះពេលដែលអត់ទាន់រៀបអញ្ចឹងខ្ញុំខ្ញុំចាប់ផ្ដើមកំពុងរៀបចំគឺ